អ្នកគントរปรับครูពេតឲ្យត្រៀមក្រេសណៃអស់ហើយទៅគណៈដាល់អ្នកលេងពុទ្ធ័ដៃពិឃាតធឿនធេរាផ្ដំកីឡាករនីគីតាមកលើកនេះនឹងទៅវិញដោយអស់ចិត្តមិនខាន់ប្រិមត្តរទស្សនីជនបន្ទាប់ពីកីឡាករសញ្ជាតិបេឡារុស គឺកីឡាករ Nikita Chirasi CC Movies <coughs> បានបង្ហាញនូវកាយវិការមិនអស់ចិត្តអំឡុងពេលឯកញ្ញាកណ្ដាលបញ្ជប់ការប្រកួតភ្លាមភ្លាមក្រោយអ្នកលេងពុទ្ធោដៃពិឃាតធឿនធេរាដាល់ចំមុខនិងដងខ្លួនពេញពេញរອບដល់10មិនតวนដឹងស្មារតីកាលពីថ្ងៃអាទិត្យទី10ខែកញ្ញាឆ្នាំ2023ពេលនេះសង្វៀនទូរទស្សន៍ Town បានផ្សំផ្គុំឲ្យអ្នកទាំងពីរបានជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីសេនាគុនខ្មែរយន់8ទឹនាថ្ងៃឆ្លងខែមីនានេះយ៉ាងណាធឿនធេរាបានបោះសំដីជួនកីឡាករ Nikita ជីរ៉ាស៊ីស៊ីម៉ូវីថាមកម្ដងនេះអ្នកនឹងអស្ចិនមិនខាន់គេនៅចាំបានថាកីឡាករបេឡារុស្សរូបនេះអាចតស៊ូនឹងកដាប់ដៃមហាតម្ងន់របស់អ្នកលេងពុថាដៃពិឃាតធឿនធេរាបានត្រឹមតែពាក់កណ្ដាលនៃទឹកទី2ប៉ុណ្ណោះការពិជជប់គ្នាលើកនឹងបងនៅក្នុងព្រឹត្តិការណ៍អ្នកប្រម៉ាញ់គុណខ្មែរទាំង5ក្រំតាសំឡេងស្នូជួងបដើរឡើងភ្លាមកីឡាករធឿនធេរាបានសម្រ وق វាយសន្ទប់ទៅលើកីឡាករនីគីតាជីរ៉ាស៊ីស៊ីម៉ូវីតែម្ដងប៉ុន្តែកីឡាករសញ្ជាតិបេឡារុស្សរូប ដៃហើយបានព្យាយាមរលាស់ខ្លួនគេចេញពីភួសកណ្ដាប់ដៃដែលវាយសម្រប់ប្រៀបបានទៅនឹងថ្មភ្នំធំធំឬមីលធ្លាក់សម្ដៅមកលើរុគគេស្ទើរតែរົບពេលដកដង្ហើមបានតែយ៉ាងណាក្រោយផ្លាស់បដូរបច្ចេកទេសអ្នកលេងពូថៅដៃពិឃាតធឿនធេរាបានបတ်បិទបញ្ចប់ដំណើរផ្សងព្រេងរបស់កីឡាករនីគីតាជីរ៉ាស៊ីស៊ីម៉ូវីសលើសមរភូមិនៃសង្វៀនគុណខ្មែរត្រឹមពែកកណ្ដាលទឹកទី2បន្ទាប់ពីលោកអញ្ញាកណ្ដាលរាប់កីឡាករនីគីតាដល់10ហើយរុគគេនៅមិនទ កីឡាករ Nikita ហាក់មិនពេញចិត្តនឹងការសម្ដែងចិត្តរបស់លោកអញ្ញាកណ្ដាលកាត់សេចក្តីទេព្រោះលោកគេយល់ថាអាចនៅប្រកួតបន្តបានដើម្បីឲ្យកីឡាករ Nikita Chiracisimovics អះចឹងនឹងដើម្បីក៏ឲ្យមានပြាកចោតពីផ្ទះលេខ2ថាការមកប្រកួតលើទឹកដីខ្មែរកីឡាករបរតេហាក់ចាញ់ប្រៀបជាងកីឡាករម្ចាស់ផ្ទះទាំងពួកគេអាចនៅប្រកួតបានតទៅទៀតនោះតែធាតពិតកំពុងវង្វេងដូច្នេះហើយតើបថោនរៀបចំឲ្យមានការប្រកួតជ្រម្រះបញ្ជីគ្នាសាជាថ្មីម្ដងទៀតដើម្បីបចប់ភាពមិនទល់សង្ស័យ របស់អ្នកលេងគុនខ្មែរមកពីបរទេសនិងលៀងជំរះការចោតប្រកាសរបស់ផ្ទះលេខ2ដែលជាយាមជួនពលលេខគុនខ្មែរបន្ទាប់ពីបាននឹងថាដៃគូចាស់កីឡាករនីគីតាត្រូវឡើងសង្វៀនជាមួយខ្លួនសាជីថ្មីនាថ្ងៃទី31ខែមីនាខាងមុខនៅលេខពុទ្ធាដៃពិឃាតដែលភាកច្រើនប្រើប្រាស់សមត្ថភាពដ៏អង្អាចរបស់ខ្លួនលឺសង្វៀនបានបកស្រាយចំនួនឲ្យការនិយាយអួតចេញពីមាត់បានបោះពាក្យសំដីដល់កម្ររឲ្យកីឡាករនីគីតាជារាស៊ីស៊ីម៉ូវីថាមកម្ដងនេះអ្នក និងអចិនសប្តីនេះតបថាថ្កខ្លីប៉ុន្តែមាននៃគ្រប់គ្រាន់ឲ្យកីឡាករនីគីតាយកទៅដេកគិតពិចារណាគណៈការប្រកួតនៅសាលតែ3ថ្ងៃទៀតតែបំណងនឹងមកដល់ទោះជាយ៉ាងណាអ្នកគាំទ្រគុណខ្មែរនៅតែជឿជាក់លើសមត្ថភាពកីឡាករធឿនធេរាថាអាចផ្ដួលកីឡាករនីគីតាមិនអោយលើកពីទឹកមួយទេបន្ទាប់ពីការជួបគ្នាលើកនេះតបថាការតាំងចិត្តខ្ពស់របស់អ្នកលេងពូថៅដៃពិឃាតនៅពេលនេះគឺច្បាស់ណាស់ថាគ្រូប៉ែតត្រូវតែเตรียมក្រេសណៃជាចាំបាច់ព្រោះកីឡាក បងប្អូនណាហើយក៏មិនដ ਾਇ លមើលស្រាលដៃគូដែរប៉ុន្តែបើគេហ៊ានបោះសម្ដីបែបនេះហើយកីឡាករ Nikita អាចនឹងជួបឬមួយនឹកស្មានមិនដល់មិនខានបន្ត htim លើនេះអ្នកគ្រប់គ្រងគុនខ្មែរសង្ឃឹមថាកីឡាករ Nikita អាចនឹងតស៊ូជាមួយកីឡាករធឿនធារ៉ារហូតបញ្ចប់ទឹកទី3បានមិនខានប្រូបានសនឡប់លឿនពេកវានឹងធ្វើឲ្យកីឡាករបរទេសផ្សេងទៀតលែងហ៊ានជួបជើងខ្លាំងរបស់កម្ពុជាគ្រប់នេះតទៅទៀតចុះបងប្អូនបើកំពុងតែទស្សនាវីដេអូនេះយល់ថាកីឡាករ Nikita Giva Sisimovic អាចតស៊ូជាមួយនឹងកីឡាករធឿនធារាបានដល់ប៉ុន្មានទឹកដែរសូមទម្លាក់មតិបងប្អូនក្នុងប្រអប់សារខាងក្រោម